បាទនេះមកតងឯងនៅខាងក្រោយផ្ទះបងប្អូនបាទតងឯងនៅខាងក្រោយផ្ទះបាទអូបងប្អូននៅខាងលើតបូលហ្នឹងមានសូឡាបាទអានេះផ្ទាំងធំបាទដល់ផ្ទាំងធំនេះយើងប្រើបានជាងហាលប្រើបានភ្លើងបានអីច្រើនក្រាន់ចឹងណាបាទក្រអូទូតកោមិនរួយទេបាទចុះយើងមានទូតកោដែរមានអឡាយចឹងយើងប្រើភ្លើងរត់បាទភ្លើងរត់បាទនេះបងប្អូនតងឯងបាទយ៉ាអានឹងដើមវាធំបាទនឹងញ៉ាំអត់អត់កើតទេវាឆ្នាំពេកហ្នឹងហើយអានឹងយើងនៅក្នុងក្លិនឆ្នាំនេះបាទបាទនេះបងប្អូនអានេះពេញបាទប្រហែលអាទិត្យទៀតបេះបាននេះប្រហែលជាអាទិត្យទៀតដល់អាទិត្យទៀតបេះបានហ្នឹងបាទបាទអាទិត្យទៀតយើងបេះបានបាទបាទនេះតងឯងពេញអានេះគឺថាពេញទឹកម៉ែវាហើយបាទបាទទឹកទៀតហ្នឹងលំមបេះបាទហ្នឹងហើយខ្ញុំបាទក្រណាជូនណែទស្សនីយភាពបាទមើលបាទទាំងមកដល់ចកាថ្ងៃហ្នឹងបងប្អូនបាទនេះគឺតែថ្ងៃហ្នឹងបាទបាទចានេះស្វាយអីនេះនេះស្វាយពុំផ្សែងអូមាននៅសល់ពូជស្វាយពុំផ្សែងដែរបាទស្វាយណាផុតពូជបាទហើយបាទតោះទៅក្រោយបាទយើងចេញមកខាងក្រៅចេះទៅវាបាទនេះដបនេះជីវាឲ្យខ្លះបាទអានេះជីបាញ់វាអស់វាបាទជីអោដល់ខ្លះអូបងប្អូនអើយនេះបាទពេញឈឹងហើយបងប្អូនបាទបាទនេះល្អមែនទែនបងប្អូនបាទមើលប្រពន្ធខ្ញុំថតឲ្យអូកញ្ឆោអូនឯងឈរទៅបងថតវីដេអូចាំແມ່ເລີຍຍົກແມ່ຄາມຣາມາອັນນີ້ດາດໃດນີ້ບາດໂຕເຄີຍໄດ້ຈອງຕົກເວີໄດ້ປານນາວີທງົນເປິກເຫຍາດາດໃດໃຫ້ເຫຍາຈະມີນາກາຍນາອັນຕອນບັນຖ້ໍາໄດ້ນົາກ້າມຫມໍນົາກ້າມບາດບາດນົາກ້າມບາດຈອງໃດທີເດចាំខ្ញុំទៅបេះដល់ចុងដីនោះបាទហ្នឹងទៅបាទវាឆ្ងាយឆ្ងាយប្រហែលប្រមាណគីឡូដីទីមួយតោតមកប្រូចទៅបាទហ្នឹងហើយតោបាទបាទយើងមកដល់ណែស្រុកតងឯងមិនត្រកតងឯងទេចង្ការតងឯងអានេះយើងមានប្រហែលប្រមាណដល់50ដើមតងអស់វាជិត1000អមអូជិត1000ដើមបាទប៉ុន្តែដាក់ឲ្យចេញប្រហែលជា300ជាងប៉ុន្តែវាអត់ចេញខ្លះអមតែយើងដាក់អត់តោះឈោះខ្ញុំថត់ឲ្យខ្លះអញ្ចឹងបានទេហឺហើយបងហ្នឹងទៅជាខ្សែហើយសាច់ញាតថ្ងៃបាទបងប្អូនម៉ែខ្ញុំថ្ងៃឥឡូវមកដល់ស្រុកថ្ងៃបាទណែយើងអត់អាចបេះភ្លក់បានទេបងប្អូនគេបាញ់ឆ្នាំបាទដល់ទៅវិចុងចកានោះគេអត់បាញ់ឆ្នាំគេទុកណែបេះញ៉ាំបាទតំណាងដែរបើគេបាញ់អស់ទាំងអស់យើងមកថ្ងៃហ្នឹងអត់បានថ្ងៃញ៉ាំទេបាទដល់អញ្ចឹងណែយើងនៅនោះយើងអត់ស្គាល់ថ្ងៃមានយើងហៅតែមានអត់ដឹងថាហើយយើងអាថ្ងៃសាច់វាច្រើនក្របវាទូចប៉ុន្តែវាអត់ក្អូបទេប៉ុន្តែសាច់វាច្រើនវាផ្អែមផ្អែមដូចគ្នាប៉ុន្តែអត់ក្អូបទេដល់អាមានគឺក្របវាធំសាច់វាស្ដើងប៉ុន្តែវាក្អូបអញ្ចឹងបានគេហៅមានហើយស្លឹកវាក៏ទូចខ្លីដែរអូស្លឹកវាទូចខ្លីហ្នឹងអានឹងមើលអានឹងវិញអានេះណែបងប្អូនអាមួយចកោមនេះចឹកកន្លះគីឡូហើយបាទ7គីឡូបាទ7គីឡូបងប្អូនអញ្ចឹងបានថាខ្ញុំគិតមករត់ធ្វើដាតេងដីណែដាំថ្ងៃណែតែ3ឆ្នាំជាងអានេះអាយុប៉ុន្មានឆ្នាំអានេះប្រហែល10ឆ្នាំអត់ណែបាទចូល10ជាង10ឆ្នាំជាងហើយបងប្អូនអាទូជយើងមើលតបង2ឆ្នាំនេះខ្ញុំចូលណែបានវីដេអូមើលដែរអញ្ចឹងណាបងប្អូនហើយចាអានឹងស្វាយគេទេនោះអត់ថ្ងៃអានឹងដែរបាទទុកដាក់ឆ្នាំក្រោយណោទុកដាក់ឆ្នាំក្រោយអត់តែយើងបាញ់ឆ្នាំបានវាផ្លែបាទខ្ញុំវាផ្លែអត់ចា
ប៉ុន្តែវាបាញ់ហ្នឹងវាទៀមទានឹងសុខភាពអូបាទនេះខ្ញុំដាក់ទាំងអស់ដែរប៉ុន្តែវាអត់ចេញអូបាទវាយើងដាក់វាមិនមែនបានមកឃើញដាក់មកវាផ្លែទាំងអស់អញ្ចឹងដូចគ្នាអាហ្នឹងអ្នកចង្ការអញ្ចឹងបានដូចទាំងអស់គ្នាបាទទាំងមកលេខនៅទីអត់ផ្លែយើងអត់ដាក់អូបាទហ្នឹងប៉ុន្តែយើងកាលធ្វើវាដែរប៉ុន្តែវាអត់ចេញបាទវាទៀងទារស់សុខភាពវាវាយើងកាលយើងខ្វះអ្វីមួយក៏ហ្នឹងយើងក៏តាមបាទបងប្អូនមើលទៅថាស្អាតមែនទែនបាទអូខេແມ່ບາດខ្ញុំມັນມີອີ່ច្រើនទេក្រំទៅថាមុននោះខ្ញុំនិយាយពីជីវប្រវត្តិថ្ងៃហ្នឹងអនុវៀនក្តាប់វាអន្តរពេញបាទអានេះគឺពេញហើយបងប្អូនមកទៅទៀតហ្នឹងបេះលក់ហើយអញ្ចឹងបានន័យថាខ្ញុំមកថតហ្នឹងថតឲ្យតាមពេលណែវាពេញអញ្ចឹងបងប្អូនទៅដល់បេះហើយហ្នឹងទៅហើយចូលឆ្នាំហើយអញ្ចឹងខ្ញុំរវល់ដែរបងប្អូនមិនបានមកថតទេបាទដល់អញ្ចឹងយើងមកថតតាមសភាពការបាទអរគុណបងប្អូនហើយល្អមែនទែនបាទបាទអរគុណច្រើនដល់បងប្អូនតាមដានវីដេអូខ្ញុំបាទបងអានកបោណាចង់ខ្លោមកជូរអីចាំមែអានោះងាប់ម្នេះអានោះខ្ចោលជូរដួលអមអូបាទថ្ងៃមុនហ្នឹងវាអត់ភ្លៀងទេបាទវាភ្ជួរដួលអូបាទហ្នឹងហើយណែហ្នឹងហើយអូអានេះលក្ខណឹងអូនហ្នឹងហើយឆ្នឹងហឺបាទបងប្អូនក្នុងអូតបេះលក្ខណឹងមើលក្រុមជឿសាច់គោហ្នឹងមានគោណាតើណៃទៅស្នឹងនេះទៅស្នឹងទៅអូប្រពន្ធណៃបែបែនៅបងប្អូនណៃនេះលឹកស្នឹងបងប្អូនណានេះនេះគេបរហាញនេះបរហាញមកសលឹកនោះទេគេនៅពីទូចទូចបងប្អូនណៃច្បាច់វាអញ្ចឹងណាបងប្អូនច្បាច់ចឹងហើយទៅយើងដាក់អំបិលមកក្របទូចចំកដាលចុយអត់ចេះញ៉ាំមកទេទេ